Khalil ដែលពុំមានវាចាប់ទល់មកទីបងត្រំស្ដាប់ដោយភាពអត់ធ្មត់យ៉ាងទុំរុនធុនស្ទើផុតដងហើមដឹងទេថាបងស្នេហ៍អូនណាស់ទោះដឹងច្បាស់ថាអស់សង្ឃឹមកំលុងលំចិត្តត្រដោញោញឹមស្ទឹកពួតធ្លាក់ឈាមផ្ទុះបែកបេះដូងបើគង់គាត់ពួកអូនប្រាប់ឲ្យដឹងព្រលឹងកុំលាំងពីកុំបាច់លែងខោនឲ្យបងចុកឈាមស្លាប់បន្តិចម្ដងច្បាស់ក្នុងចិត្តថាអូនមិនទៅកុំបាច់នៅធ្វើក្រែងចិត្តដែរនាំមកកាន់តែរងទុកខាត្រឹមតែពីងអូនខាលីដែលពុំមានវាចាប់ទល់មកបងត្រំស្ដាប់ដោយភាពអត់ធ្មត់ត្រង់ខ្លួនធុតស្ទើរផុតបងហើមបើគង់ព្រាត់គូអូនប្រាប់ឲ្យដឹងរលឹងកុំលាំងលៀមកុំបាញ់លេងខោនឲ្យបងចុកឈាមស្លាប់បន្តិចម្ដងច្បាស់ក្នុងចិត្តថាអូនមិន